ក្រុមហ៊ុនផលិតរថយន្តដ៏ប្រណិតរបស់អ៊ីតាលីប្រកាសឈានជើងចូលទីផ្សារកម្ពុជាក្រុមហ៊ុនជិនឈ្នះការដេញថ្លៃសំងំអាកាស៊ីនដ្ឋានអន្តរជាតិភ្នំពេញថ្មីក្នុងតម្លៃ405លានដុល្លារធំហုန်ពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជា-ជប៉ុនមានប្រមាណ1.748លានដុល្លារក្នុងរយៈពេល10ខែឆ្នាំ2020កម្ពុជាកំពុងអនុវត្តផែនការផលិតអាកាស៊ីនីដោយតាមពលកកឡាងវិញចំនួន25%នៅឆ្នាំ2030 ក្រុមហ៊ុនផលិតរថយន្តប្រណិតរបស់អ៊ីតាលីប្រកាសឈានជើងចូលទីផ្សារកម្ពុជាក្រុមហ៊ុន Maserati ដែលជាអ្នកផលិតរថយន្តប្រណិតនិងមានមូលដ្ឋាននៅក្នុងប្រទេសអ៊ីតាលីប្រកាសឈានជើងចូលមកទីផ្សារកម្ពុជាហើយមានមហិច្ឆតាប្រែក្លាយជាអ្នកផ្គត់ផ្គង់រថយន្តប្រណិតលំដាប់ពិភពលោកនៅក្នុងទីផ្សារកម្ពុជានេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រុមហ៊ុនកាលពីចុងសប្តាហ៍កន្លងទៅនេះ ក្រុមហ៊ុន Maserati ត្រូវបានតំណាងនៅក្នុងប្រទេសកម្ពុជាដោយក្រុមហ៊ុន AGB Group ដែលជាប្រតិបត្តិករផ្គត់ផ្គង់រថយន្តដល់ល្បីលបាញ់1ហើយមានវត្តមាននៅលើទីផ្សារចាប់តាំងពីឆ្នាំ2010ក្រុមហ៊ុន AGB Group នឹងចែកច່າຍរថយន្តប្រណិតរបស់អ៊ីតាលីដែលត្រូវបានរចនាឡើងនឹងផលិតថ្មីប្រកបដោយភាពឆ្នៃប្រឌិតដើម្បីបំពេញតម្រូវការរបស់អតិថិជនយ៉ាងពេញលេញ ការតាំងបង្ហាញរថយន្ត Maserati របស់ក្រុមហ៊ុន AGB Group ត្រូវបានធ្វើឡើងនៅទីតាំងដែលមានភាពឆើតឆាយនិងលេចធ្លោជាងគេនៅរាជធានីភ្នំពេញសម្រាប់ស្វាគមន៍អតិថិជនរបស់ Maserati នៅកម្ពុជាលោក Barnet Lorey ប្រធានផ្នែកផលិតកម្មក្រុមហ៊ុន Maserati បាននិយាយថាការជ្រើសរើសដៃគូត្រឹមត្រូវនិងមានផលិតផលល្អល្អគឺជាគន្លឹះសម្រាប់ភាពជោគជ័យរបស់យើងទូទាំងតំបន់ លោកបន្តថាក្រុមហ៊ុន Maserati កំពុងឈានជើងចូលក្នុងដំណាក់កាលនៃការផ្លាស់ប្តូរយ៉ាងខ្លាំងជាមួយនឹងការកែឆ្នៃប្រដិษฐនិងកម្រងថ្មីថ្មីហើយឥឡូវនេះយើងផ្ដោតអារម្មណ៍យ៉ាងខ្លាំងទៅលើអនាគតរួមទាំង model hybrid និងអាគិសនីសម្រាប់ហេតុផលទាំងនេះវាជាពេលល្អមួយដើម្បីចូលរួមជាមួយយើងក្នុងការចាប់ផ្ដើមនៃសម័យ Maserati ថ្មីលោក Lucas De Filippo ប្រធានក្រុមហ៊ុន Maserati ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានថ្លែងថា ក្រុមហ៊ុន Maserati បាននឹងកំពុងបង្កើនវត្តមានរបស់ខ្លួនយ៉ាងសកម្មនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក្នុងរយៈពេលឆ្នាំចុងក្រោយនេះលោកបានបន្ទោទទៀតថាយើងមានដៃគូដូចទៅហើយនៅក្នុងប្រទេសសង្ហាបរិយ៍ម៉ាឡេស៊ីថៃវៀតណាមនិងឥណ្ឌូនេស៊ីលោកបានបន្ទោទទៀតថាប្រតិកម្មកម្ពុជាគឺជាទីផ្សារដែលមានសក្តានុពលមួយសម្រាប់កំណើន Maserati នៅអាស៊ីអាគ្នេយ៍ហើយយើងរីករាយដែលមានក្រុមហ៊ុន AGB Group ជាដៃគូដើម្បីពង្រឹងទុននទីរបស់យើងជាមាករជុនដ៏ប្រណិត ក្រុមហ៊ុនចិនឈ្នះការដេញថ្លៃសាំងសាំងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីក្នុងតម្លៃ405លានដុល្លារក្រុមហ៊ុនមេតហូលូជីខលខបូរេសិនរបស់ឆៃណាបានឈ្នះការដេញថ្លៃលើទំហំទឹកប្រាក់2.67ពាន់លានយន់ស្មើនឹង405លានដុល្លារក្នុងការរចនានិងសង់សង់ផ្នែកមួយចំនួននៃអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីដែលស្ថិតនៅក្នុងទឹកដីខេត្តកណ្ដាលដែលមានតម្លៃមួយក្បៀស5000ដុល្លារអាមេរិក ដើម្បីបងតាមការចុបខ្សែរបស់សាព័រមីមានជប៉ុននិនេការពីព្រៃថ្មីថ្មីនេះសាព័រមីមាននិនេបានសុស َيْ ថាអាកាស៊ីយ៉ាឋានថ្មីដែលមានតម្លៃ1.5000ដុល្លារត្រូវបានគ្រប់គ្រងស្ទើតែតែស្រងដោយទីក្រុងបេកាំងអាកាស៊ីយ៉ាឋានថ្មីនេះគឺជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលកម្ពុជាក្នុងការជំរុញវិស័យទិសចរ ក្រុមហ៊ុនចិន Methodological Corporation of China បានចុះកិច្ចសន្យាសាងសង់អាកាសយានដ្ឋាននេះគឺជាការឈ្នះដែលមានសារៈសំខាន់បំផុតព្រោះកិច្ចសន្យាបរទេសដែលមានតម្លៃធំបំផុតរបស់ក្រុមហ៊ុននៅឆ្នាំនេះដែលលើសពីកិច្ចសន្យាមុនដែលមានតម្លៃ1ក្បៀស26,000លានយ៉ន់ក្នុងរចនាការសាងសង់អ៊ូឈៀនទឹកភ្លៀងអ៊ូឈៀនភីខាងជើងតំបន់មែនដាប្រទេសសង្ហបុរី ដោយសារតែបញ្ហាជំងឺកូវីដ -19 ក្រុមហ -oh ៊ុន MCC បានពឹងផ្អ yeah. no. ែកទៅលើបុ្លកកម្ម nee ក្នុងស្រុកដើម្បីគ្រប់គ្រងដល់គម្រោងសាងសង់របស់ខ្លួនក្នុងការឬជំរុញធ្វើយ៉ាងណាឲ្យគម្រោងនេះបានចប់ទៅតាមផែនការ។តម្រូវការនៅក្នុងស្រុកបានជួយឲ្យកិច្ចសន្យាដែលទិပ်នឹងចុះហត្ថលេខាថ្មីរបស់ក្រុមហ៊ុន MCC ឈានដល់ទំហំទឹកប្រាក់83320000រៀលក្នុងរយៈពេល10ខែឆ្នាំ2020កើនឡើង35%ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន។ ក្រមហ៊ុននិងក្រុមហ៊ុនបោះសម្ពររបស់ខ្លួនមានកម្រោងជាច្រើនគួរទៅហើយនៅក្នុងប្រទេសកម្ពុជារួមទាំងការអភិវឌ្ឍឆ្នេរតារាសាកូនៅក្នុងខេត្តកោះកុងដែលអនុវត្តដោយក្រុមហ៊ុនយូយិនឌីវីឡอปមេនគ្រុបអាកាសយាធំភ្នំពេញថ្មីនឹងត្រូវគ្របដណ្ដប់លើផ្ទៃដី700ហិកតានឹងខ្លះជាផ្នែកមួយនៃការអភិវឌ្ឍលំនៅឋាននិងពាណិជ្ជកម្មដែលមានទំហំធំទូលាយប្រហែលជា2900ហិកតាកំពុងត្រូវបានត្រួតពិនិត្យដោយក្រុមហ៊ុនវិទ្យុអូស៊ីអាយស៊ី អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីនេះគ្រប់គ្រងដោយអ្នកអុកញ៉ាពុងឃីវសែប្រធានក្រុមហ៊ុន OCSC ដែលកាន់កាប់ក្រុមហ៊ុន90%ខណៈដែលរដ្ឋលេខាធិការអាកាសចរណ៍ស៊ីវិលកម្ពុជាកាន់កាប់10%ទៀត ធំហុំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជា-ជប៉ុនមានប្រមាណ1,748លានដុល្លារក្នុងរយៈពេល10ខែឆ្នាំ2020ធំហុំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងជប៉ុនបានកើនឡើងដល់តម្លៃ1,748លានដុល្លារក្នុងរយៈពេល10ខែឆ្នាំ2020មានការកើនចុះប្រមាណ8%ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំកន្លងទៅនេះ ទូរលេខ២អង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុនបានបញ្ញាញនៅថ្ងៃទី11ខែធ្នូឆ្នាំ2020ថាចាប់ពីខែមករាដល់ខែតុលា2020កន្លងទៅកម្ពុជាបាននាំចេញទំនិញដែលមានតម្លៃប្រមាណ1,358លានដុល្លារទៅកាន់ទីផ្សារប្រទេសជប៉ុនធ្លាក់ចុះប្រមាណ6%បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន។ តន្តណ្ណនេះប្រទេសកម្ពុជាបានចំណាយប្រាក់ចំនួន390លានដុល្លារក្នុងការនាំចូលផលិតផលពីប្រទេសជប៉ុនដើម្បីបំពេញសេចក្តីតម្រូវការទីផ្សារក្នុងស្រុកដែលមានការកើនឡើងប្រមាណ12%ផងដែរយោងតាមក្រសួងពាណិជ្ជកម្មកម្ពុជាបានបញ្ជាក់ថាផលិតផលសក្តានុពលសម្រាប់នាំចេញទៅកាន់ទីផ្សារប្រទេសជប៉ុនគឺសម្ភារបំពាក់ស្បែកជើងនិងគ្រឿងអេឡិចត្រូនិក កាលពីឆ្នាំ2019ទំងន់ពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរបានកើនឡើង13%ធៀបទៅនឹងឆ្នាំចាស់ដែលមានតម្លៃស្មើនឹងប្រមាណ2,292លានដុល្លារអាមេរិក កម្ពុជាកំពុងអនុវត្តផែនការផលិតអកទេសនីដោយតាមពូលកកាឡើងវិញចំនួន25%នៅឆ្នាំ2030នៅក្នុងចក្ខុវិស័យដែលជាផែនការមេរបស់រដ្ឋាភិបាលបានកំណត់ដាក់បញ្ចូលគោលដៅអនុវត្តថ្មីនៃការផលិតអកទេសនីដើរដោយតាមពូលកកាឡើងវិញប្រមាណ25%នៅក្នុងល្បាយតាមពូលនៅត្រឹមឆ្នាំ2030ដើម្បីផ្គងតម្រូវការប្រើប្រាស់ចាក់ស្ដែងនិងរួមចំណាយក្នុងការដោះស្រាយនៅបំរែបំរួលអាកាសធាតុដែលជាកង្វល់របស់ពិភពលោកនាពេលបច្ចុប្បន្ន សម្ដេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍កាលពីចុងសប្ដាហ៍កន្លងទៅនេះថាโกដៅថ្មីនេះក៏រួមបញ្ចូលការផលិតអគិសនីពីធម្មពលកកាលឡើងវិញចំនួន25%នៅក្នុងល្បាយធម្មពលនៅឆ្នាំ2030ទន្ទឹមនឹងនេះដែរការប្រើប្រាស់ឧកាសសាធិធិការជីវបាតុភូតប្រតិក្រលាគ្នាដែលត្រូវដោះស្រាយតាមអនុបាជាកញ្ចប់គ្រប់ជ្រុងជ្រោយទៅលើទស្សនវិជ្ជាសង្គមសេដ្ឋកិច្ចនិងបរិស្ថាន នៅក្នុងរបាយការណ៍បច្ចុប្បន្នភាពស្ដីពីការចូលរួមចំណែករបស់ជាតិដើម្បីដោះស្រាយការប្រែប្រួលអាកាសធាតុដែលកម្ពុជាត្រៀមដាក់ជូនទៅលេខាធិការដ្ឋានអនុស្សរណៈសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុនាដំណាក់ឆ្នាំនេះកម្ពុជាបានចូលនៅគូដៅថ្មីច្បាស់លាស់ពពកពូនទៅនឹងការកាត់បន្ថយការបញ្ចេញឧស្ម័នប្រមាណ38.9លានតោនសមមូលឧស្ម័នកាបូនិករួមបញ្ចូលទាំងក្នុងវិស័យព្រៃឈើវិស័យសំណល់និងកសិកម្មឬស្មើនឹង18%ធៀបទៅនឹង នឹងយោតាមទំលាប់ធម្មតានៅត្រឹមឆ្នាំ2030ស្ថានភាពនៅក្នុងគោលដៅខាងលើនេះបច្ចុប្បន្នសម្រាប់វិស័យធម្មពុលកម្ពុជាបានគាំទ្រនិងអនុម័តទៅលើគម្រោងស្នាសូមវិនិយោគបង្កើតស្ថានីយ៍ផលិតអកេសនីដារដោយធម្មពុលពលិព្រៃអាតិត្យជាច្រើនគម្រោងជឿបន្តបន្តស្ថិតនៅតាមបណ្ដាខេត្តក្រុងមួយចំនួនដូចជាខេត្តប្រសេនុកំពង់ស្ពឺពោធិ៍សាត់កំពង់ឆ្នាំងកណ្ដាលបន្ទាយមានជ័យនិងខេត្តឧដុង្គមានជ័យជាដើម ការអភិវឌ្ឍធមពុលកកាលាវិញគឺជាគោលនយោបាយមួយរបស់រដ្ឋាភិបាលកម្ពុជាក្នុងនោះការផ្តោតជាសំខាន់ទៅលើការអភិវឌ្ឍធមពុលព្រលឺព្រះតេជតដែលស្ថិតនៅក្នុងអត្តភាពមួយបណ្ដាញផ្គត់ផ្គង់នៅកម្ពុជាដែលរួមមាន25ខេត្តក្រុងក្នុងនោះ15ខេត្តក្រុងបានតបភ្ជាប់ជាមួយនឹងបណ្ដាញបញ្ជូនជាតិហើយគោលដៅរបស់កម្ពុជានៅឆ្នាំ2020នេះកម្ពុជានឹងរំពឹងថាសម្រាប់បាននៅផ្តល់អគិសនីឲ្យបាន25ខេត្តក្រុងដល់ធមពុលអគិសនីក្នុងប្រភេទតង់ចង់ខ្ពស់ រដ្ឋមន្ត្រីក្រសួងរាយនងធម្មពលលោកសុយសាមបានមានប្រសាសន៍កាលពីពេលថ្មីៗនេះថាប្រទេសកម្ពុជាបានធ្វើបច្ចុប្បន្នភាពផែនការធម្មពលរបស់ខ្លួនសម្រាប់ឆ្នាំ2020ដល់ឆ្នាំ2030បន្ថែមពីលើគម្រោងវិនិយោគលើវិស័យធម្មពលពីរវិស័យឯកជនរដ្ឋាភិបាលក៏បានគ្រងប្រាឧស្ម័នធម្មជាតិសម្រាប់ការផលិតធម្មពលអាកាសនីក្នុងចំណែកមួយដ៏ធំដែលមានអនុភាពសរុប3600មេហ្កាវ៉ាត់ដោយអាចនឹងផ្ដើមអនុវត្តចាប់ពីឆ្នាំ2027រហូតដល់ឆ្នាំ2030 ល bon� ោបបន្ទោថាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាត្រូវបានរំពឹងថានឹងងើបឡើងវិញនៅឆ្នាំ2021បន្ទាប់ពីឆ្លោចច់នៃការរីករាលដាលជាសកលនៃជំងឺកូវីដ -19 លោកបានបន្តទៀតថាដូច្នោះដំណើរការធម៌ពុទ្ធរបស់ប្រទេសកម្ពុជារំពឹងថានឹងមានសន្ទុះឡើងវិញក្នុងនេះអ៊ូស្មានធម្មជាតិនឹងដើតតួនាទីយ៉ាងសំខាន់សម្រាប់ល្បាយប្រពខធម៌ពុទ្ធនៅកម្ពុជាជាពិសេសក្នុងវិស័យឧស្សាហកម្មដឹកជញ្ជូនពាណិជ្ជកម្មនិងលំនៅឋាន